លេងពុថៅដៃគុនខ្មែរធឿនធេរាក៏ពុំតែមានគេឈ្មោះបោះសំលេងយ៉ាងខ្លាំងទាំងក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសហើយត្រូវបានមហាជនកម្ពុជាដាក់រหัสសនាមឲ្យថាស្ដេចប្រដាកគុនខ្មែរទី2បន្ទាប់ពីព្រមសំណាងក្រៅពីរុកគេបានផ្ដួលក ਲਾ កអន្តរជាតិខ្លាំងខ្លាំងឲ្យសន្លប់នៅលើសង្វិនធំធំនៅក្នុងទឹកដីកម្ពុជានិងក្រៅប្រទេសត្រឹមរយៈពេលខ្លីតែប៉ុណ្ណោះ ដោយសារតែសមត្ថភាពជាអ្នកស្នងគុណខ្មែរដ៏អស្ចារ្យបែបនេះហើយទើបធ្វើឲ្យនៅក្នុងពេលបច្ចុប្បន្ននេះរុកគេខ្លាច់ទៅជាកីឡាករដែលមានដំណ ্লাই ខ្លួនខ្ពស់មានលុយមានលានមានផ្ទះធំដោយសារតែវិស័យកីឡាគុណខ្មែរ ប៉ុន្តែបងប្អូនបានឃើញតែភាពជោគជ័យរបស់រូបគេនាពេលបច្ចុប្បន្ននេះតែมันបានដឹងតែថាអ្នកលេងពុទ្ធាយដៃគុនខ្មែររូបនេះធ្លាប់បានឆ្លងកាត់ឆាកជីវិតដ៏ជូរចត់និងលំបាកយ៉ាងណានោះទេទម្រាំតែមានថ្ងៃនេះកាលពីអតីតកាលធិរាបានចេញទៅធ្វើការសំណងជាមួយឪពុកម្តាយតាំងពីអាយុ7ឆ្នាំដោយសារតែជីវភាពគ្រួសាររបស់គេមានភាពខ្វះខាតខ្លាំងណាស់កូនសាសលោកគ្រូ គំសាសរបស់លោកគ្រូអេភូថងដែលអ្នកគមត្រព្រដាកົນគំមៃដាក់រหัสសនាមអ្នកលេងពុទ្ធហើយកែងដៃគុនកម្ពុជារុកនេះបានរំលឹកឲ្យដឹងដែរពីឆាកជីវិតធ្វើការប្រើកម្លាំងបាយនៅប្រទេសថៃទាំងដៃខ្លួននៅវ័យកុមារមិនបានរៀនសូត្រគ្រប់គ្រាន់គឺជួបជោះភ្លៀងនិងផលលំបាកច្រើនណាស់ប៉ុន្តែនៅតែប្រឹងតស៊ូទ្រដាបទ្រដររស់13ក្រសាសាដោយកាលនោះរុកគេនិងគ្រួសារមានជីវភាពខ្វះខាតជាខ្លាំងដោយមានគោបំងតែមួយគត់គឺដើម្បីរកលុយក្រោយ ពីធ្វើការនៅប្រទេសថៃបានប្រមាណជា5ឆ្នាំកីឡាករប្រដាល់ដែលមានដាក់កំណត់ពីខេតព្រៃវែងរូបនេះបានចំណាយពេល2ឆ្នាំទៀតមកប្រកបកាងារជាសន្តិសុខយាមនៅភ្នំពេញវិញម្ដងនៅអំឡុងឆ្នាំ2013ប៉ុន្តែដោយសារតៃចិត្តស្រឡាញ់ផ្នែក កិលាប្រដាល់គុនខ្មែរធឿនធារាបានសម្ដែងចិត្តចូលវខាត់និងជំនះនៅរាល់ឧបសគ្គជាច្រើនរហូតទទួលបានក្នុងការគមត្រពីមហាជនទាំងក្នុងស្រុកនិងក្រៅស្រុកនិងទទួលបានដំណ лай ខ្លួនខ្ពស់ដោយសពថ្ងៃនេះគឺអវយវ័យទាំងអ ការចេញពិភពតស៊ូព្រមទាំងបានមកពីការចូលរួមចំណាយជ្រុំច្រែងពីស umn ាក់គ្រូប៊ុងវឹករបស់គាត់ផ្ទាល់គឺលោកគ្រូអេភូថងនិងអ្នកគ្រូសុមាលីដែលជាភារកិច្ចរបស់លោកគាត់ជំរាបផងដែរថាអ្នកគ្រូសុមាលីដែលជាភារកិច្ចរបស់ស្ដេចប្រដាល់កាញ់ឆេចង្គងហោះអេភូថងព្រៀបបីដូចជាមាដាយទី2របស់ក ਲਾ កតឿនធីរាអញ្ចឹងក៏លងមកគ្រប់ពេលដែរធីរាចេញទៅប្រកួតនៅក្រៅស្រុកអ្នកគ្រូសុមាលីភូថងបាននិយាយថាការប្រកួតមួយមួយគឺគាត់មានការលំបាកច្រិតខ្លាំងណាស់ជាពី ដែលគឺការប្រគួតរវិងធឿនធិរាជាមួយនឹងសៃយកក appi ពេកកន្លងតើជាការប្រគួតមួយដ៏លំមាក់គាត់មានវិធីមួយគឺយកដីពីប្រទេសខ្មែរទៅលៀបលឺកែងដៃរបស់ក ලා ករធឿនធិរាហើយរំលឹកនិកគុណដល់គ្រូនិងទីបំផុត ធឿនធិរាក៏ទទួលបានចំណេះជំនាញពិតមែននេះគឺជាជំនឿផ្ដោះខ្លួនមួយរបស់លោកស្រីក៏ប៉ុន្តែក៏បានបដោះជាកំឡុងចិត្តជាខ្លាំងដល់ក ලා ករធឿនធិរារៀងរាល់ពេលប្រកួតក៏ឡងមកឲ្យទទួលបាននូវចំណេះជំនាញជាយ៉ាងងប់បូកសមជាមួយនឹងការតស៊ូខិតខំរបស់រូបគេដែរធឿនធិរាមានស្រុកកំណើតនៅក្នុងភូមិស្ដៅខុំប្រៃក្ដៀងស្រុកពែមកខេត្តប្រៃវែងហើយរូបគេមានរหัสសេនាមថាពូថៅដៃពិឃាតគុណខ្មែរគេមានអាយុ25ឆ្នាំមានកម្ពស់1.75ទ 1.72ក្បៀស5គីឡូក្រាមហើយធ្លាប់បានប្រកួតចំនួន120ដងឈ្នះចំនួន95ដងចាញ់15ដងស្មើ10ដងនិងធ្លាប់បានវាគូប្រកួតឲ្យចំឡាត់នៅលើសងវិនចំនួន18ដង